ចានេះគឺជារង្វាន់ធំប្រចាំការចាប់រង្វាន់លើកទី1អបអរសាទរចាខ្ញុំសប្បាយចិត្តរីករាយណាស់បាទឈ្នះអត់មានឱកាសឈ្នះរង្វាន់ចៃពិតឈ្នះពិតលោកគូឆៃខ្លាក់ខ្មុំផ្ដោសំណាងថ្មីអំស៊ីមុំសរសេរឈ្មោះអាសញ្ញដ្ឋាននិងលេខទូរស័ព្ទដល់ឯកតនក្រោយគណៈស្លាកំពុងទៅដល់គូឆៃខ្លាក់ខ្មុំនិងខ្លាក់ខ្មុំមាសរួចជាតិណាមួយក៏បានហើយដាក់ចូលក្នុងធុងឆ្នោតដែលនៅជិតលោកអ្នកការចាប់រង្វាន់រយៈពេល3ខែសរុបរថយន្តនិងម៉ូតូ27គ្រឿងរង្វាន់សរុបជាង600លានរៀលឱកាសឈ្នះរង្វាន់រៀងរាល់ខែពីថ្ងៃនេះដល់ខែទី20ខែមិថុនាឆ្នាំ2015